សូមក្រាបថ្វាយបង្គំព្រះថេរានុថេរៈគ្រប់ព្រះអង្គនិងលោកតាលោកយាយជាទីគោរពស្រឡាញ់ថ្ងៃនេះយើងមកបន្តអត្ថបទពាក្យថាកម្មអ្វីដែលហៅថាកម្មព្រះពុទ្ធមានព្រះបន្ទូលពន្យល់ថាមនុស្សភិក្ខុទាំងឡាយគឺចេតនាដែលតថាគតហៅថាកម្មនៃរបស់កម្មក្នុងពាក្យសាមញ្ញធម្មតាគឺ អំពើឬការធ្វើអ្វីមួយក្នុងន័យជាបច្ចេកទេសកម្មមានន័យថាចេតនាចេតនាគឺធម្មជាតិអ្នកគិតអ្នកចាត់ចែងអ្នកសន្សំធម្មជាតិដែលញ៉ាំងសុបយុទ្ធធម៌គឺចិត្តឲ្យប្រព្រឹត្តអំពើជាកុសលឬអកុសល កាលណាអ្នកធ្វើអំពើអ្វីមួយតែងតែមានចេតនានៅពីក្រោយអំពើនោះហើយចេតនានោះសេចក្តីប្រឹងប្រែងតាមផ្លូវចិត្តហៅថាកម្មព្រះពុទ្ធទ្រង់ត្រាស់ពន្យល់ថាកាលណាបុគ្គលណាមួយមានចេតនាបុគ្គលនោះរមែងធ្វើសកម្មភាពតាមកាយវាចាចិត្ត Vậy mùi đà niệm thứ miên cầm nơi chuộp chỉ mùi nút chế tận á chi chất thật sắc mùi nông chậm nào chất thật sắc hà sắp bí đà ca làng nâng rút nâng rút luật tư chỉ mùi nâng chật bà niệm bổng sư nâng ổng bí bịa thà cắm sẽ đây anh thị bài ổng bí ច្បាប់នៃកម្មនេះជាចំនួនសំខាន់មួយសម្រាប់អ្នកជនទាំងឡាយមួយចំនួនដែលមិនមែនជាអ្នកកាន់ព្រះពុទ្ធសាសនាបានត្រូវតាកទៀនដោយសារតែទ្រឹស្ដីនៃកម្មឲ្យចូលមកក្នុងព្រះពុទ្ធសាសនាព្រោះថាសេចក្តីបញ្យល់អំពីច្បាប់នៃកម្មណែនាំឲ្យដឹង អំពីហេតុដែលឲ្យបុគ្គលម្នាក់ៗមានសភាពខុសៗគ្នានិងហេតុដែលបណ្ដាលឲ្យបុគ្គលម្នាក់ៗមានទុក្ខផ្សេងៗគ្នាក្នុងជីវិតបច្ចុប្បន្ននេះជនជាតិអ៊ីតាលីម្នាក់បានពិចារណាយ៉ាងច្រើនរោគហេតុផលនៃភាពមិនស្មើគ្នារវាងមនុស្សម្នាក់ៗ អ្នកខ្លះមានជំងឺច្រើនអ្នកខ្លះមានសុខភាពល្អអ្នកខ្លះមានទ្រព្យសម្បត្តិច្រើនអ្នកខ្លះក្រីក្រតោកយ៉ាអ្នកខ្លះរូបល្អអ្នកខ្លះរូបអាក្រក់អ្នកខ្លះឆ្លាតអ្នកខ្លះល្ងងឡាតើហេតុអ្វីនោះបានជាមនុស្សមានវាសនាខុសៗគ្នាយ៉ាងនេះ បបិតលោកតាលោកយាយនិងជនរួមជាតិទាំងអស់ជាទីគោរពស្រឡាញ់ខ្ញុំបានយល់ថាមន្ត្រឹមតែជនជាតិអ៊ីតាលីទេដែលឆ្ងល់អំពីភាពខុសគ្នារវាងក្រមានបានអាក្រក់ប្រត់ប្រាទាំងខ្ញុំក៏ដីឬក៏លោកតាលោកយាយមួយចំនួនក៏នៅមិនទាន់បានច្បាស់អំពីពាក្យទាំងអស់នោះដែរហើយក៏ឆ្ងល់ ដោយតែគ្នាដែរអញ្ចឹងដើម្បីកាត់បន្ថយនៅការងើឆ្ងល់នៅពាក្យថាមានអ្នកមានអ្នកក្រអ្នកលំបាកអ្នកក្រអ្នកល្អទាំងអស់នេះអត្ថបទរបស់ច្បាប់នៃកម្មនឹងឆ្លុះបង្ហាញឲ្យបងប្អូនជនរួមជាតិស្ដាប់ហើយអានហើយនិងបានយល់ជាច្បាស់ទាំងអស់គ្នាដូច្នេះយើងបន្តទៅទៀត គាត់បានសាកសួររោគចម្លើយនេះពីមនុស្សជាច្រើនប៉ុន្តែគាត់មិនបានទទួលចម្លើយណាមួយឲ្យពេញចិត្តគាត់ឡើយថ្ងៃមួយគាត់បានអានសៀវភៅអំពីសាសនាព្រះពុទ្ធត្រង់កន្លែងដែលពន្យល់អំពីច្បាប់នៃកម្មគាត់មានការពេញចិត្តជឿតាមទ្រឹស្ដីព្រះពុទ្ធយ៉ាងខ្លាំងក៏សម្រេចចិត្តរៀនព្រះធម៌
bán che đăng tràn hải có búa chia thích khổ rõ hốt đó là ai giúp xong khả rõ hốt đó là ai giúp xong khả từ thích khổ ông nỉ bàn trời tức sợi chạy bạp này cam tiện tiền ở chỗ sang phân nộp khăn ông xong nạ xa xa nà bà bút hai bà bút nữ prum bị chạy dạy thố chia ca bà bí nát chấm bút bà ông cam mẩn men chia chạy bạp tù là ca tế bà chôn na mà nè dô cam chia chạy bạp xong rạp vì đi chạy tốt nốt trời tế miền át tịp tếp na mùi ông quý bì lờ chăm cắt tố sạt lộ khám miên chạy bắp tờ là cá tế có khám miên nịa cắt cái đấy chống bố cắm đa là một nốt phở đè cắm con tay chỉ hẹn nịa bóng có nơi hẹn nâng tổ túl phó tam hẹn nụ nụ mình miên nè na đặt tô bị nấy có mình miên nè ao đồng vòn đài sát lốp đa tổ tua pha lỏ rửa cọ nong chỉ việt nốt có pro tay miên cam chỉ hạt và nọ miên tiệt tốn nâng ở vây xây tiệt thể cứ chỉ cho bạn thom chiến nè thuê ẩm bơ đòi trên thằng á cọ nâng tổ tua pha lỏ cọ nè thuê ẩm bơ đào chế thần nào ó nè nâng tổ tuốt phở lò.